បាទសួស្តីទាំងអស់គ្នាបាទនេះជាវីដេអូបង្ហាញពីសកម្មភាពដែលពួកយើងដោះបំបែកផ្នែកគ្រប់ផ្នែកនៃកង់ទាំងអស់ហ្នឹងដើម្បីធ្វើហ្វូសូវីនឹងយើងដោះអានេះខ្ញុំថតតែខ្លីទេដោយសារយើងអត់ស្អីមាននាទីវែងមានចំណុចខ្លះដែលពិបាកខ្លាំងដូចជាខ្សែនេះបងប្អូនមើលច្រេះខ្លាំងណាស់នេះច្រេះខ្លាំងហើយដេរីយ៉ឺហ្នឹងក៏ច្រេះខ្លាំងដែរហើយដាច់ខ្សែដែរអស់ហើយជង្គង់បាទក៏ចូលទឹកដែរជង្គង់នេះក៏ប្រឡាក់ច្រេះដែរគៀងខ្សែសបកនេះស្នឹមជាប់នឹងចឹងយូរឆ្នាំដែរហ្នឹងហើយហើយក្រោយសម្អាតមកបងប្អូនចាំមើលទៅបាទនេះយើងសម្អាតហើយតួបាទយើងប៉ូលីដល់លោងហើយដេរីយ៉ឺដែលឃើញប្រឡាក់មិញនេះយើងធ្វើបានស្អាតមកវិញបាទដូចថ្មីអញ្ចឹងបងប្អូនច្បាស់ក៏យើងព្យាយាមដោះសម្អាតប្រើច្រាស់ដៃបងប្អូនណារស់វាអស់ច្រាស់បាទរសារច្បាស់ហ្នឹងស្រាមអូរីជីណលវាថ្លៃដែរអញ្ចឹងនេះយើងព្យាយាមធ្វើវាបានល្អបូមយើងដោះសម្អាតដាក់ខ្លាញ់ថ្មីបាទប្រដាងកប្រដាងជង្គង់ប្រដាងដុំមុខក្រោយបាទយើងដាក់ខ្លាញ់ថ្មីប្រើខ្លាញ់ជប៉ុនស៊ីម៉ូណូជាមួយនឹងខ្លាញ់បោះអាមេរិក finish line បាទហើយប្រាំងបោះស្រាមហ្នឹងគឺយើងច្រាប្រេងចេញប្រើ dot 5.1 ឲ្យគាត់តាមស្តង់ដារបោះវាវិញបាទច្រាប្រេងដើម្បីវាស៊ីមកវិញបាទមកទៅហើយយើងប៉ូលីបាទតួបានទៅមើលទៅចាំងដែរបងប្អូនហ្នឹងហើយចាំងស្អាតមើលដល់លោងបាទយើងសេរីសវីលេខឡើងចុះឡើងអីយើងសេរីបានស្អាតទាំងអស់បាទហ្នឹងហើយបងប្អូនចង់ត្រូវការហ្វូសវីអីកុំភ្លេចតាក់ទៅមកកង់ខ្ញុំបាទអរគុណច្រើន